ប្រទេសជាតិកំពុងតែមានបញ្ហាគឺក្នុងនាមយើងគឺជាប្រជាពលរដ្ឋត្រូវតែរឹងមាំពីរឿងតូចហ្នឹងទៅរឿងមាំបែបម៉េចបងប្អូនដឹងហើយពាក់ព័ន្ធជាមួយនឹងមន់សម្រាប់ប្រទេសយើងប្រជាជនយើងមួយភាគធំគឺយើងនាំចូលពីស្រុកក្រៅមកប៉ុន្តែបើសិនជាយើងផ្លាស់ប្ដូរជាមួយនឹងបដិបត្តិមួយនេះជាមួយនឹងការយើងចិញ្ចឹមឲ្យបានច្រើនសម្រាប់គុតគង់ទីផ្សារនៅក្នុងស្រុកបងប្អូនខ្ញុំគិតថាវាពិតជាល្អខ្លាំងមែនតើហ្មងជាជាងយើងយកលុយជះទៅខាងក្រៅបងប្អូនបាទដោយយើងចាប់ផ្ដើមចិញ្ចឹមតាមបច្ចេកទេសចិញ្ចឹមតាមវិជ្ជាជីវៈត្រឹមត្រូវយើងចិញ្ចឹមមានលក្ខណៈស្តង់ដារត្រឹមត្រូវបងប្អូនខ្ញុំជឿជាក់ថាប្រកាសជាបានផលល្អជាយើងចំណាយពេលវេលាចំណាយប្រាក់កាសជាមួយនឹងការចិញ្ចឹមមាន់ហើយចិញ្ចឹមតាមបែបបុរាណដែលយើងធ្លាប់ចិញ្ចឹមកន្លងមកប្រឡែងចោលប្រឡែងអីចឹងទៅដល់ពេលអញ្ចឹងវាខាតទាំងពេលវេលាខាតទាំងប្រាក់កាសហើយអត់ទទួលបានផលទៀតបងប្អូនបាទដូចមកខ្ញុំបងប្អូនឃើញចាក់ស្ដែងបាទសុខភាពវាល្អមែនតើបងប្អូនហើយខ្ញុំទុកទៅក្នុងទ្រុងហើយទ្រុងរបស់ខ្ញុំមានខ្យល់អាកាសចេញចូលគ្រប់គ្រាន់បងប្អូនណាបាទការឲ្យចំណីឲ្យទឹកអីគឺយើងឲ្យត្រឹមត្រូវមានវ៉ាក់សាំងមានអីត្រឹមត្រូវបងប្អូនបាទសុខភាពល្អទោះបីជាខ្ញុំទៅមិនចាប់ផ្ដើមមែនប៉ុន្តែខ្ញុំបានរៀនសូត្រពីបច្ចេកទេសខ្លះធ្វើខ្លះរៀនខ្លះអញ្ចឹងណាបងប្អូនបាទអញ្ចឹងលើកទឹកចិត្តបងប្អូនទាំងអស់គ្នាយើងខំប្រឹងទាំងអស់គ្នាដើម្បីពង្រីកទីផ្សារក្នុងស្រុកបាទអរគុណ